6ខែក្រោយមកនៅក្នុងរាជធានីភ្នំពេញនៅក្នុងសកលវិទ្យាល័យរបស់ខ្ញុំហើយនៅក្នុងថ្នាក់របស់ខ្ញុំមួយនោះគឺខ្ញុំបានស្គាល់បុរសម្នាក់ខ្ញុំដឹងថាអ្នកទាំងអស់គ្នាប្រកាសជាយល់ថាហេតុអ្វីបានជាខ្ញុំចង់មកសិក្សានៅក្នុងរាជធានីភ្នំពេញហើយដើម្បីសម្រេចនៅបំណងប្រាថ្នារបស់ខ្ញុំដែលចង់ក្លាយទៅជាគណនេយ្យករមួយរូបដល់ល្បីល្បាញនិងពូកែឆ្នើមតែផ្ទុយទៅវិញខ្ញុំបានត្រឹមតែទុកវាចោលមួយឡែកសិននៅពេលដែលមានបុរសម្នាក់បានចូលមកក្នុងជីវិតរបស់ខ្ញុំគេតែងព្យាយាមធ្វើគ្រប់បែបយ៉ាងដើម្បីឲ្យខ្ញុំបានសប្បាយចិត្តគេតាមញាយខ្ញុំគេទិញរបស់ដែលខ្ញុំចូលចិត្តហើយគេតែងតែមានទំនាក់ទំនងល្អជាមួយនឹងមិត្តភ័ក្តិរបស់ខ្ញុំដើម្បីដឹងពីខ្ញុំឲ្យបានច្រើនដំបូងឡើយខ្ញុំក៏គិតថាខ្ញុំមិនគួរមានស្នេហានៅក្នុងវ័យសិក្សានោះទេប៉ុន្តែខ្ញុំយល់ថាខ្ញុំជាមនុស្សដែលធំពេញវ័យហើយខ្ញុំមិនមែននៅក្មេងទៀតឡើយត្បិតថាខ្ញុំនៅសិក្សាក៏ពិតមែនប៉ុន្តែខ្ញុំគឺជានិស្សិតឆ្នាំទី1មួយរូបទៅហើយពេលនោះបន្ទាប់ពីបុរសម្នាក់នោះគេបានខិតខំប្រឹងប្រែងនៅក្នុងការតាមចាយចង់លើរូបខ្ញុំខ្ញុំក៏សម្រេចចិត្តថានឹងស្រឡាញ់រូបគេពេលនោះខ្ញុំបានស្រឡាញ់រូបគេជាខ្លាំងស្រឡាញ់ដល់ថ្នាក់យល់ព្រមប្រគល់ចិត្តឲ្យគេប្រគល់បេះដូងឲ្យគេប៉ុន្តែខ្ញុំមិនទាន់បានប្រគល់ខ្លួនឲ្យគេឡើយគ្រាន់តែជាចិត្តនឹងចិត្តដែលស្រឡាញ់គ្នាខ្ញុំមិនបានស៊ើបពីប្រវត្តិរបស់គេថាតើគេធ្លាប់មានសង្សារប៉ុន្មាននាក់ហើយតាគេជាមនុស្សប្រុសសាវ៉ាឬមួយក៏យ៉ាងណាត្រឹមរយៈពេល5ថ្ងៃដែលគេមកចូលមកសាសងសម្រាប់ខ្ញុំខ្ញុំក៏បានដាក់ចិត្តស្រឡាញ់គេអ្នកទាំងអស់គ្នាអាចហៅខ្ញុំថាជាស្រីដែលចិត្តងាយក៏បានតែខ្ញុំពិតជាស្រឡាញ់រូបគេគេគឺជាស្នេហ៍គ្រាដំបូងរបស់ខ្ញុំកន្លងមកមិនដែលមានបុរសណាម្នាក់ដែលគេមកស្រឡាញ់ខ្ញុំយកចិត្តទុកដាក់ជាមួយនឹងខ្ញុំទិញរបស់អ្វីឲ្យខ្ញុំពិសេសគឺរបស់ដែលខ្ញុំចង់បានហើយក៏គ្មានបរិណ្ណាព្យាយាមចូលមកក្បែរខ្លួនខ្ញុំដោយការព្យាយាមទៅស្និទ្ធស្នាលជាមួយនឹងមិត្តភ័ក្តិរបស់ខ្ញុំនោះឡើយពេលនោះហើយដែលខ្ញុំស្រឡាញ់រូបគេទាំងស្រពេចស្រពិលរួចក៏ស្រឡាញ់គេខ្លាំងឡើងខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃរហូតគំរប់រយៈពេល2ខែទើបខ្ញុំដឹងថាខ្ញុំត្រូវបានគេក្បត់ចិត្តព្រោះពេលល្ងាចឡើងម៉ោង5ខ្ញុំចេញពីសាលារៀនគេក៏ចេញខ្ញុំនៅមុខសាលារៀនខ្ញុំបានឃើញគេដប់ស្រីម្នាក់ដែលរៀននៅបន្ទប់ជាប់គ្នានៅក្នុងសាកលវិទ្យាល័យមួយនោះហើយដៃទាំងគូរបស់នារីម្នាក់នោះបានអោបចង្កេះរូបគេអំឡុងពេលដែលជិះម៉ូតូជាមួយនឹងគេពេលនោះដៃរបស់ខ្ញុំដែលកំពុងតែកាន់ស៊ីផៅពីក្បាលក៏របូតធ្លាក់ចុះមកហើយមិត្តភក្តិរបស់ខ្ញុំក៏បានសួរនាំខ្ញុំខ្ញុំមិនបានប្រាប់រឿងនេះទៅដល់មិត្តភក្តិរបស់ខ្ញុំនោះទេបានត្រឹមតែទប់ទឹកភ្នែកហើយទៅលួចយំនៅកន្លែងដែលស្ងាត់ពេលដែរកំពុងតែជិះម៉ូតូត្រឡប់ទៅផ្ទះវិញក៏ខ្ញុំយំនៅតាមផ្លូវរហូតព្រោះតែចិត្តដែរស្រឡាញ់តែឃើញមនុស្សដែលខ្លួនឯងស្រឡាញ់កំពុងតែជិះម៉ូតូដប់គ្នានិងអោបជាមួយនឹងស្រីផ្សេងតាស្រីណាដែលមិនស្រក់ទឹកភ្នែកខ្ញុំគ្រាន់តែជាសង្សារតែប៉ុណ្ណោះប៉ុន្តែខ្ញុំគឺជាមនុស្សម្នាក់ដែលឆាប់ស្រឡាញ់គេខ្លាំងទើបធ្វើឲ្យខ្ញុំមានការឈឺចាប់ជាខ្លាំងស្អែកឡើងគេមកសួររាក់ទាក់ខ្ញុំដូចរាល់ដងធ្វើមើលតែដូចជាធម្មតារួចហើយខ្ញុំក៏បានសួរនាំទៅកាន់គេថាហេតុការដែលឃើញកាលពីម្សិលមិញនោះតើជាអ្វីរូបគេបានត្រឹមតែឆ្លើយដោះសារថាគ្រាន់តែជាស៊ីនិងប្រូតែខ្ញុំក៏នៅតែអស់សង្ឃឹមនៅក្នុងចិត្តថាគេកំពុងតែព្យាយាមបង្វែរប្រធានបទចាក់ចេញពីខ្ញុំទៅហើយខ្ញុំពិតជាឈឺចាប់ខ្លាំងណាស់ពេលនោះនៅពេលដែលខ្ញុំបានជួបមិត្តភក្តិរបស់គេដែលជាមិត្តស្និទ្ធស្នាលម្នាក់នោះគេក៏បាននិយាយមកប្រាប់ខ្ញុំថាទេបុរសម្នាក់ដែលគ្នាកំពុងតែស្រឡាញ់នោះគឺជាប្រុសសាវ៉ាណា
បានថ្មីចោលចាស់ហើយគេតែងតែប្រើស្ទាយនៅក្នុងការដោះដៃដដែលដដែលដោយការមិនខុសដោយការចោតប្រកាន់ទៅលើស្រីម្នាក់នោះឬមួយក៏ដើរចេញទៅតែម្ដងខ្ញុំឮហើយខ្ញុំក៏មិនបានសួរនាំគេដែរព្រោះខ្ញុំដឹងថាប្រហែលជាគេកំពុងតែព្យាយាមដោះដៃពីខ្ញុំពេលនោះថ្ងៃមួយខ្ញុំបានណាត់ជួបគេនៅក្នុងហាងកាហ្វេមួយកន្លែងរួចក៏និយាយចូលប្រធានបទហើយក៏សំបែកគេយកតែម្ដងគេក៏បានយល់ព្រមតាមសំណើរបស់ខ្ញុំដោយមិនរញរាសំបីតែពីអង្វរក៏មួយម៉ាត់ក៏គ្មានបានត្រឹមនិយាយថាបងសុំហេតុផលពីអូនផងរួចចាក់ចេញចោះតើពាក្យនេះជាពាក្យអ្វីខ្ញុំយល់ច្បាស់ថាវាគ្រាន់តែជាពាក្យមួយដែលចង់ឲ្យខ្ញុំគិតអាឡោះអាឡ័យថាយ៉ាងហោចណាស់គេក៏ប្រើពាក្យមួយម៉ាត់នេះដើម្បីខ្ញុំហើយពេលនេះខ្ញុំបានវិលត្រឡប់មកខិតខំប្រឹងប្រែងរៀនសូត្រដូចដើមហើយក៏ទំនេរពីការសិក្សានៅថ្ងៃសៅរ៍អាទិត្យក៏បានទៅស្រុកកំណើតដើម្បីជួយការងារឪពុកម្ដាយរបស់ខ្ញុំដែលជាកសិករដដែលដូចសពមួយដងមិនយូរប៉ុន្មានចិត្តរបស់ខ្ញុំដែលកំពុងតែបំភ្លេចអ្នកចាស់ទើបតែបានហើយខ្ញុំព្យាយាមថាខ្ញុំត្រូវតែរឹងមាំហើយថ្ងៃណាមួយខ្ញុំនឹងអាចជួបមនុស្សម្នាក់ដែលស្មោះនឹងខ្ញុំទីបំផុតនៅថ្ងៃមួយក៏ស្រាប់តែមានបុរសម្នាក់ទៀតដែលគេគឺជាមិត្តភក្តិរបស់មិត្តភក្តិស្រីខ្ញុំម្នាក់ដោយសារមិត្តភក្តិស្រីរបស់ខ្ញុំម្នាក់នោះគេលេងនៅក្នុង Facebook ហើយគេតែងតែ like រូបខ្ញុំនិង comment លើរូបខ្ញុំបុរសម្នាក់នោះជាមិត្តភក្តិរបស់មិត្តភក្តិស្រីខ្ញុំគេតែងតែចូល comment នៅលើរូបខ្ញុំឆ្លើយឆ្លងជាមួយនឹងមិត្តភក្តិស្រីរបស់គេរហូតថ្ងៃមួយគេក៏មកចូលមកឆាតដល់ខ្ញុំផ្ទាល់តែម្ដងហើយបាននិយាយមកប្រាប់ខ្ញុំថាគេស្រឡាញ់រូបខ្ញុំបំណងរបស់ខ្ញុំដែលកំពុងតែគិតថាខ្ញុំកំពុងតែឈឺចាប់ឲ្យតែពេលមានអ្នកថ្មីចូលមកខ្ញុំនឹងមិនទទួលយកនោះទេខ្ញុំចង់រំលឹកភាពឈឺចាប់របស់ខ្ញុំកាលពី5ខែមុនប៉ុន្តែគេម្នាក់នោះតែងតែព្យាយាមឆាតមករកខ្ញុំជារៀងរាល់ថ្ងៃតាមរយៈបណ្ដាញសង្គមបុរសម្នាក់នេះខុសប្លែកជាមួយបុរសមុនត្រង់ថាគេមិនបានរៀននៅសាលាជាមួយខ្ញុំតែគេរៀននៅសាលាផ្សេងហើយគេក៏ជាមិត្តជិតស្និទ្ធរបស់មិត្តភក្តិស្រីខ្ញុំម្នាក់ដែលគេរៀននៅក្នុងថ្នាក់ជាមួយខ្ញុំផងដែរខ្ញុំមិនបានទៅសួរនាំមិត្តភក្តិស្រីរបស់ខ្ញុំថាតើបុរសម្នាក់នោះមានអត្តចរិតបែបណានោះទេគ្រាន់តែដឹងថាគេម្នាក់នោះសង្ហាហើយថែមទាំងជានិស្សិតដូចគ្នាខ្ញុំក៏បានដាក់ចិត្តស្រឡាញ់គេម្ដងទៀតដោយការព្យាយាមឆាតទាំងយប់ទាំងថ្ងៃរបស់គេកំដរខ្ញុំគ្រប់ពេលរាល់ពេលដែលខ្ញុំស្មុគស្មាញពីការសិក្សាហើយតែងតែផ្ដល់កម្លាំងចិត្តឲ្យខ្ញុំនិងមិនរើសអើងខ្ញុំទោះបីជាដឹងថាខ្ញុំជាកូនអ្នកក្រីក្រថ្ងៃមួយនៅពេលដែរគេណាត់ខ្ញុំឲ្យទៅញ៉ាំអីគេណាត់ខ្ញុំនៅម៉ោង6ល្ងាចខ្ញុំខំទៅតាំងពីម៉ោង5ព្រោះមិនអាចឲ្យសង្សារចាំយូរទីបំផុតគេបាយជាធ្វើអត្តចរិតមួយដែលឲ្យខ្ញុំអង្គុយរង់ចាំគេយ៉ាងយូររួចគេក៏ឆាតមកប្រាប់ខ្ញុំថាគេមិនបានមកទេដោយសារជាប់ធុរៈនៅខាងក្រៅខ្ញុំក៏នៅក្នុងចិត្តថាមនុស្សម្នាក់ៗតែងតែមានបញ្ហារៀងៗខ្លួនថ្ងៃនេះគេថ្ងៃក្រោយយើងដូច្នេះខ្ញុំគួរតែអធិស្ឋានខ្ញុំបំរុងនឹងខឹងគេដែរតែដោយសារតែខ្ញុំត្រូវតែធ្វើជាមនុស្សម្នាក់ដែលមានហេតុផលក្នុងនាមជាអ្នកដែលជាដឹងមួយរូបពីថ្ងៃក្រោយមកបន្ទាប់ពីពួកយើងបានលេងឆាតឆ្លើយឆ្លងគ្នាទៅវិញទៅមកដោយពាក្យផ្អែមល្ហែមខ្ញុំក៏សាកល្បងណាត់គេវិញម្ដងឲ្យទៅញ៉ាំកាហ្វេនៅក្បែរជាប់នឹងសាលារៀនរបស់ខ្ញុំគេនិយាយថាគេរវល់ណាស់គេមិនបានទៅនោះទេចាំលើកក្រោយមិនទាន់បានលើកក្រោយផងពីខែក្រោយមកទំនាក់ទំនងរបស់យើងស្អិតរមួតបានតែនៅក្នុងឆាតតែពេលណាត់ជួបមិនដែលមានទាល់តែសោះរហូតថ្ងៃមួយគេក៏បានឆាតមកប្រាប់ខ្ញុំថាយើងបែកគ្នាទៅហើយនៅពេលដែលខ្ញុំសួររកហេតុផលពីគេគេមិនបានប្រាប់ខ្ញុំអ្វីច្រើននោះទេតែនៅពេលដែលខ្ញុំតាមសាកសួរមិត្តភក្តិស្រីរបស់ខ្ញុំដែលរៀនជាមួយនឹងខ្ញុំ
គេបាននិយាយប្រាប់ខ្ញុំថាបុរសម្នាក់នោះនិយាយប្រាប់នាងថាខ្ញុំជាមនុស្សដែលសោះកក្រោះណាស់គេនឹងទៅរកអ្នកថ្មីពីព្រោះខ្ញុំជាមនុស្សស្រីដែលសោះកក្រោះមិនស័ក្តិសមនឹងគេហើយណាមួយខ្ញុំមានរុកសម្បត្តិមិនសូវស្អាតហើយជាស្រីចិត្តងាយទៀតគេមិនគួរយកខ្លួនមកបៀតនោះទេពេលនោះខ្ញុំសែនឈឺចាប់ខ្ញុំក៏មិនឆាត់ទៅគេទៀតដែរគេបានប្លុកខ្ញុំចោលហើយខ្ញុំសួររកហេតុផលពីគេក៏គេមិនតបដូច្នេះខ្ញុំយល់ថាបើគេប្លុកខ្ញុំចោលទៅហើយខ្ញុំក៏មិនគួរតាមអង្វរគេទៀតដែររឿងរ៉ាវរបស់ខ្ញុំស្នេហាទី1ត្រូវគេក្បត់ស្នេហាទី2បែកទៅទាំងគ្មានហេតុផលហេតុផលដឹងតាមរយៈមិត្តភ័ក្តិរបស់ខ្ញុំទៅវិញខ្ញុំគិតថាបើសិនជាខ្ញុំមានស្នេហាលើក្រោយខ្ញុំគួរតែមើលឲ្យបានល្អិតល្អន់ជាងនេះហើយនៅពេលដែលខ្ញុំបានមើលល្អិតល្អន់ជាងនេះហើយបើទោះបីជាខ្ញុំខូចខាតឬមួយក៏គេក្បត់ចិត្តក៏ខ្ញុំអស់ចិត្តអស់ចិត្តត្រង់ថាយ៉ាងហោចណាស់ក៏យើងប្រើរយៈពេលយូរនៅក្នុងការសាកល្បងចិត្តមនុស្សមិនមែនងាយៗបែបនេះឆាប់បែកក៏លឿនដូចគ្នាដែរដូច្នេះខ្ញុំសូមផ្ដាំផ្ញើទៅអ្នកទាំងអស់គ្នាដែលកំពុងតែស្ថិតនៅវ័យសិក្សាដូចជាខ្ញុំឬមួយក៏ស្ថិតនៅក្នុងវ័យអាយុ19ឆ្នាំដូចជាខ្ញុំសូមកុំងាយឆាប់ធ្លាក់ទៅក្នុងអន្លង់ស្នេហ៍របស់បុរសណាម្នាក់ដែលគេគ្រាន់តែមកធ្វើអំពើល្អរយៈពេល 4-5 ថ្ងៃរងចាំមើលរាប់ខែសិនថាតើគេជាមនុស្សបែបណាហើយត្រូវព្យាយាមសាកសួរមិត្តភ័ក្តិរបស់គេនិងមនុស្សដែលនៅជុំវិញខ្លួនគេព្យាយាមស្គាល់ឲ្យបានច្រើនដើម្បីដឹងពីសន្តានរបស់គេឲ្យបានច្រើននេះជាអ្វីដែលខ្ញុំផ្ដែផ្ដាំទៅអ្នកគ្រប់គ្នាព្រោះវាជាបទពិសោធន៍ដ៏សែនឈឺចាប់របស់ខ្ញុំក្នុងមួយឆាកជីវិតនេះ